បាទសម្រាប់ថ្ងៃនេះផងដែរក៏សូមជម្រាបជូននូវព័ត៌មានមួយទៀតក្រោមចំណងជើងថាដល់ពេលឃើញចឹងមាត់អាណិតគាត់ដែរតើសង្ឃឹមថាថ្ងៃក្រោយចេះកែចរិតអក្រក់ចោលបាទមកក្រោយពេលចំបៃខ្មៅជាប់គុកនៅព្រៃសរភ្លាមនោះក៏មានបងប្អូនខ្មែរជាច្រើនបងហោះសារលើបណ្ដាញសង្គម Facebook របស់ខ្លួនដោយសារតែអាណិតបងប្រុសខ្លាំងពេកតែធ្វើយ៉ាងណាបើនេះគឺជាច្បាប់បណ្ឌិតនាងសិនឧត្តមផល្លាក៏បានបង្ហោះសារបាទដល់ពេលឃើញចឹងអាណិតគាត់ដែរតាសង្ឃឹមថាថ្ងៃណាមួយប្អូននឹងកែប្រែចរិតអាក្រក់ចោលរស់នៅដូចគេឯងបាទកម្រិតវប្បធម៌មែនទៀតណាពុកម៉ែបងប្អូនបាទដល់និស្សិតឆ្នាំទី3ឯណោះបាទតែមាត់បាទមាត់គេហៅថាមាត់ត្រីកំភ្លាញពុកម៉ែបងប្អូនបាទស្លាប់ដោយសារមាត់មកក្នុងនោះលោកផែងវណ្ណៈក៏បានលើកឡើងនៅក្នុងគណនី Facebook ដែលថាចូលដល់ព្រៃសរបាទភ្លាមមកបាទថ្ងៃក្រោយត្រូវចែកកែខ្លួនកុំយកកំហឹងមកបញ្ចេញតាម Facebook បាត់អណត្តិដែរតែធ្វើម៉េចនេះជាច្បាប់បាទបាទសូមបង្ហាញព័ត៌មានត្រឹមតែប៉ុណ្ណេះទេបងប្អូនបាទអរគុណច្រើនផងដែរសម្រាប់ការចំណាយពេលវេលាតាមដានទស្សនាបាទចុងក្រោយបាទកុំភ្លេចជួយចុច Subscribe បាទនិងសញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានមកក៏ដូចជាចំណាយដឹងថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទអរគុណសូមជម្រាបលា